អ្វីដែលខ្ញុំចង់និយាយនោះគឺយូរយូរម្ដងម្ដងមកកាគឺខ្ញុំចេញមកព្រៃភ្នំស្ងាត់ចងំចេះគឺស្លាស់គូក្បាលមែនតើដោយសារនៅក្នុងទីក្រុងយើងប្រចាំថ្ងៃគឺអឺថ្លង់មែនតើប្រចាំថ្ងៃគឺថ្លង់មែនតើអឺសំឡេងឡានសំឡេងម៉ូតូសំឡេងសិប្បកម្មឧស្សាហកម្មសំឡេងរំបាសជប់លៀងផឹកស៊ីហើយខ្ញុំនេះក៏ផឹកស៊ីដែរទាំងអស់គ្នាមិនមែនអត់ទេប៉ុន្តែយូរៗម្ដងចេញមកខាងក្រៅផ្សារភ្ជាប់ជាមួយធម្មជាតិបែបនេះគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនហើយវាធ្វើឲ្យខ្ញុំស្រឡះខួរខ្លាំងមែនទែនឥឡូវនេះកើតមានសំឡេងអីទាំងអស់ក្រៅតែពីសំឡេងខ្ញុំហើយនិងសំឡេងសត្វ។